ណែមកមកធំមើលមើលហ្នឹងតាមមកតាមមកជិតមកអាឡុងអាឡប់នេះហ្នឹងមកទៀតហឹមទឹកនេះដីសសបាក់បិទសិនបិទសិនកុំឲ្យឃើញកម្មវិធីនេះអូខេហើយថតមើលរូបរាងច្បាស់ហ្នឹងច្បាស់ណាស់ថតមួយមួយណែឆាតឡើងនេះមើលទៅលោហៈមកចិត្តមិនវិញអញក្រៅលោហៈកកក្រហមនេះឡងតាមពីអញណាទៅវិញត្រឹមតែលឿនទៅមកឡើយឡោះបើយើងឆាតដើរដើរយូរឆ្លាស់ខ្លាំងឆាតលឿនThank you.
bạn.